សហគមន៍តិជនមកកាន់កម្មវិធីរឿងពលរដ្ឋលើបញ្ហាសង្គមរបស់ស្ពីបញូនឹង VTV ថ្ងៃនេះខ្ញុំបាទដារ៉ាសូមលើកយកបទពិសោធន៍មួយតាក់ទងទៅនឹងបញ្ហាគ្រឿងញៀនដែលបញ្ហាគ្រឿងញៀននេះខ្ញុំបាននាយយអំពីកម្មវិធីមុនហើយពាក់ព័ន្ធទៅនឹងអវ័យដែលជាផលប៉ះពាល់ទៅដល់យុវជនកម្ពុជាកុមារកម្ពុជាមិនថានៅទីក្រុងឬក៏ទីជនបទចុងកាត់មាត់ញប់នោះទេ delay បញ្ហាក្មេងទំនើងនេះក៏វាមិនខុសពីបញ្ហាគ្រឹងមានប្រមាណដែរប៉ុន្តែមួយរយៈចុងក្រោយនេះក្មេងទំនើងມັນថាក្នុងទីក្រុងມັນថាតាមទីជនបទទេគឺមានអាវុធប្រើប្រាស់បាទມັນថាដុំថ្មដំបងដែលងាយស្រួលរកកម្បិតបាទដែលថាបើយកកម្បិតយកតាំងតៅពីផ្ទះរបស់ម្ដាយដែរសម្រាប់ធ្វើហូបក៏បានដែរបាទដាវដែល ជាអាវុធមួយដែលពេញនិយមឬក៏គេហៅថាលំនឹងហៅថាសាម៉ារ៉ៃសាម៉ារ៉ៃហើយនៅក្នុងទីសោតឈានទៅដល់ការមានដល់អាវុធដែលជាអាវុធខុសច្បាប់ដែលសំបីតែសមាជិកមួយចំនួនគឺมันមានច្បាប់ប្រើប្រាស់ក៏มันមានសិទ្ធិប្រើប្រាស់ផងគឺកំភ្លើងបាទហើយយើងឃើញហើយគឺក្មេងដែលមានកំភ្លើងប្រើប្រាស់សៀតចកេះយកទៅគំរាមនៅលើតារាងបាននៅឯខិតតកែនេះនោះ ក៏ត្រូវបានបញ្ជាក់ថាជាកូនអ្នកលក់ដូរសាមញ្ញចាប់ហួយធម្មតាមិនមែនជាកូនរបស់អន្តិកាឬក៏ឪពុកជាសមាជិកនោះទេបាទនៅថ្ងៃនេះមានការផ្ទុះការចៃរំពេចនៅលើវីដេអូមួយដែលពាក់ព័ន្ធទៅនឹងក្រុមក្មេងតំណឹងមួយក្រុមមានបំពាក់អាវុធដាវដំបងដំណ្ថ្មគ្រប់ដៃហើយបានធ្វើសកម្មភាពមួយហើយវីដេអូនេះត្រូវបានបិទប្រອດរបស់យើងបានថត ហើយយកមកបង្ហោះលើ Facebook សូមបីតែអៃដាំខៀវកញ្ញារិទ្ធដែលជាអតីតរដ្ឋមន្ត្រីក្រសួងបរិមានបាទក៏អៃដាំធ្វើការចែករំលែកនៅលើទំព័រ Facebook ផ្ទាល់ខ្លួនរបស់អៃដាំហើយទទួលបានឱកាសនៃការចែករំលែកនិងការជជែកវែកញែកនិងការបញ្ចេញនៅមកតិយរបស់ជាច្រើនបាទលោកអ្នកអាចទស្សនាវីដេអូដែលយើងបានដាក់ជូននេះគឺឃើញថាអំពីទឹកតិភាពដែលមើលទៅគឺគួរឲ្យ ប្រួរប្រอมខ្លាំងមែនតើមិនមែននៅក្នុងរឿងភៀកមិនមែននៅក្នុងវីដេអូសំដိုင်းទេគឺជារឿងពិតដែលយុវជនឈីមរាវក៏ហៅថាឈីមរាវអឺអានឹងយើងនិយាយថាបើសិនជាថាចេះបើយកទៅសមរភូមិប្រយុទ្ធជាមួយសត្រូវស្វាហាប់បែបនេះមិនដឹងយ៉ាងម៉េចទេបាទយកឈ្នះសត្រូវកាលពីប្រទេសបានហើយបាទប៉ុន្តែនេះមិនមែនទេបាទជាការបញ្ចេញកំហឹងបង្ហាញអំពីភៀកលយភៀកខ្លាំងភៀកប៉ពួកភៀកអញ្ញុំបាទ ដែលក្នាក់នៅហ្វេសប៊ុកមួយគឺគាត់បានបង្ហោះដោយដាក់ថាក្មេងទំនើងមួយក្រុមបានបំពាក់ដោយកំបិតដាវនិងដុំថ្មកាប់ទៅលើម៉ូតូភិក្ខីមួយក្រុមទៀតបੰដាឲ្យរងការខូចខាតជាច្រើនគ្រឿងដែលកើតហេតុនៅថ្ងៃទី30ខែសីហាវេលាម៉ោង4:10នាទីល្ងាច ជនរងគ្រោះបានរត់ជោទៅក្នុងហាងសុបផ្លូវ72ហាងសុបក្បែរវត្តសន្សំកសលសង្កាត់បឹងទំពុនខណ្ឌមានជ័យបាទហើយវីដេអូនេះគឺជាប្រភពពីប៉ូលិសដែលគាត់ថតបាទបាទនៅក្នុងមុខហាងសុបគេណាបាទគាត់ដេញកាប់មនុស្សមិនបានគឺគាត់កាប់ម៉ូតូ វ <mí> ិធិប្រដៅដែលបានបង្ហោះនេះគឺសូមឲ្យសមាជិកមូលដ្ឋានវេកមុខក្រុមក្មេងស្ទៀវទាំងនេះយកមកផ្ដន់ទាតោះឲ្យបានផងតាមផ្លូវច្បាប់បាទនេះគឺជាការអព្ភវនីតាមរយៈសារដែលបានបង្ហោះនៅក្នុងវីដេអូហើយយើងឃើញថារូបភាពនេះគឺសាហាវខុសខើមែនតើក្រៅពីការកាប់ម៉ូតូហើយគឺពុកគាត់ចង្អល់គម្រាមស្រេចបាទ តើកាន់ភេកគីមួយក្រុមទៀតដែលកំពុងតែរត់ពួនយកប្រាស់អាយុនៅក្នុងហាងសុបនោះហើយបាននាំគ្នាឡើងជីយន្តរបស់ខ្លួនបាទម៉ូតូពីរអ្នកម៉ូតូបីអ្នកនឹងចេញទៅបាត់ហើយចេញទៅបាត់មិនតាន់ចេញទៅផុតគឺយកជើងធាក់នឹងម៉ូតូដែលខ្លួនកាប់នឹងទៀតបាទខ្លះមានពាក់ຫມួកខ្លះអត់ពាក់ຫມួកហើយមើលវ័យទៅមិនមែនជាវ័យដែលចាស់នេះបាទក្រោម30ទាំងអស់បាទសឹងថាក្រោម20ទៀតបាទហើយជឿជាក់ថា ក្រុមអស់នេះមិនមែនចាប់ប្រកាន់ទេបន្តែបើសិនជាសមាជិកចាប់បានវេជ្ជមុខបានយកមកទេឆ្នាំញៀនគឺក្នុងទឹកនោមប្រកត់ណាស់ពិតជាមានសាធិញៀនពីព្រោះថាបើគ្មានសាធិញៀនក៏មិនធ្វើឲ្យគេថាសតិញៀនផាន់យុវជនទាំងអស់នេះខ្លាចទៅជាកាច់សហវខូខៅយងក្នុងបាត់មនុស្សចិត្តនាបាត់នេះបាទភ្ជាប់គ្នានេះដូចខ្ញុំបាននិយាយម្សិលមិញថាបើសិនជាលោកអ្នកចូលទៅដល់ គុំគុំជនបាត់หมดយកចូលទៅហាងកាហ្វេទូបកាហ្វេទូបបាយអង្គុយជាមួយវិជីវរដ្ឋក្នុងមូលដ្ឋានសួរពួកគាត់មើលសួរមេភូមិបាទដឹងអត់ថាអ្នកណាជាមេខ្លងឆ្នាំញៀនក្នុងមូលដ្ឋានអ្នកណាជាអ្នកចែកចាយគ្រឿងញៀនក្នុងមូលដ្ឋានអ្នកណាជាអ្នកជក់ឆ្នាំញៀនក្នុងមូលដ្ឋានជក់នៅទីតាំងណាភូមិនេះគេជក់នៅណាគេជក់នៅម្ដុំណានៅទួលណានៅកន្លែងណាបាទនឹងដឹងច្បាស់ ហើយបើវិជិត្ររដ្ឋមូលដ្ឋានដឹងច្បាស់ពេលខ្លះតទៅទៀតកូនមេភូមិលោកឆ្នាំអញ្ចឹងទៅកូនមេឃុំលោកឆ្នាំអញ្ចឹងទៅបាទអាញាធរដឹងតិចជាងវិជិត្ររដ្ឋឬក៏វិជិត្ររដ្ឋដឹងអឺតិចជាងអាញាធរលោកអ្នកអាចដឹងហើយបាទប៉ុន្តែហេតុអ្វីបានត្រូវតែប ндай ប ндай បែបនេះគឺជាឧបទ្រពឬក៏ទម្លាប់នៃការបំរើផោប្រយាយគ្នាទ្វេទៅមកក្នុងមូលដ្ឋាននេះឯង ហើយដោយសម្រេចកាលហោបានលើកឡើងចឹងបើគ្មានសមត្ថកិច្ចពាក់ព័ន្ធទេគឺងាយស្រួលក្នុងការស្ដៅជ្រៀវរកមេខ្លាំងណាស់បញ្ហាគ្រឿងញៀននេះប៉ុន្តែតើសមត្ថកិច្ចពាក់ព័ន្ធហើយមិនមែនថាមិនហ៊ានធ្វើទេប៉ុន្តែគឺវាពិបាកក្នុងការធ្វើកាបាទដូច្នោះខ្ញុំសូមជួបជាមួយនឹងបញ្ហាក្មេងតំណឹងជាមួយនឹងការប្រប្រាអាវុធហើយនិងការប្រើហិង្សាហើយជួបជាមួយគ្រឿងញៀនដោយសារវាវាមាន CPC ចង្វាក់គ្នាដែល បញ្ហាគលញៀនស្ថិតនៅពីក្រៅដែលឈានឲ្យក្រមខ្នាតទំនើបទាំងនេះកាយសហាកូខើខ្ញុំសូមលើកយកសារមួយរបស់បណ្ឌិតយ៉ងពៅដែលគាត់បានចែករំលែកឲ្យមានការចែករំលែកពីមហាជនជាច្រើននៅក្នុងមដាយហ្វេសប៊ុកនៅថ្ងៃនេះពាក់ព័ន្ធទៅនឹងការអំពើវិន័យរបស់លោកបណ្ឌិតឲ្យរាជរដ្ឋាភិបាលថៃឬក៏រដ្ឋមន្ត្រីក្រសួងហត្ថតីថៃដែលកាន់ការងារលិខិតសន្តិសុខឬក៏ភិក្ខីពាក់ព័ន្ធទាំងអស់អគ្គស្នងការនគរបាលជាតិថៃបាទ គឺរួមរុំគ្នាជាមួយនឹងក្រុមពិគ្រោះពែពួនជាមួយអាជ្ញាធរប្រជាឆានគ្រឿងញៀនដើម្បីធ្វើយ៉ាងណាលុបបំបត្តិគ្រឿងញៀននេះឲ្យអស់ចេញពីប្រទេសកម្ពុជាចេញពីការបំផ្លាញអនាគតយុវជនកម្ពុជាដោយលោកបណ្ឌិតចង់ពៅបានបញ្ជាក់ថាខ្ញុំយល់ឃើញថាបញ្ហាគ្រឿងញៀនវានឹងបំផ្លាញខួរក្បាលយុវជនដែលជាក្តីបារម្ភសម្រាប់អនាគតជាតិយើងខ្ញុំសូមពៀវនីយយ៉ាងទទូច ដលដាលដលដាលដល់រដ្ឋាភិបាលប្រើកណ្ដាប់ដៃដៃកំចាត់មេខ្លងធំឲ្យខានតែបានគណៈព័រមានតែងផ្សាយជិញញយថាចាប់បានសាធិទ្ធញៀនរាប់តោនរីអៃសັດអាចុនតែងមានឃើញយុវជនសេពគ្រឿងញៀនសោម៣តែក្នុងទីវត្តអារាមបាទសំបីតែក្នុងទីវត្តអារាមដូច្នេះហើយខ្ញុំក៏បានលើកឡើងមិនសើមិនដែរពាក់ពន្ធតំណង កន្លែងដែលជក់ខ្លမ်းញៀនដែលប្រជាប្រដ្ឋក្នុងមរដ្ឋាភិបាលដឹងច្បាស់រឿងអេអាញាធោសមត្ថកិច្ចក៏កំឡាប់ដល់បួនអត់ដឹងមួយវិញទៀតខ្ញុំនិយាយអំពីព ਿਆ ពរតទៅនឹងសំដេចកាលាហោមដែលជាអតីតរដ្ឋមន្ត្រីសមភាពតីបានដឹកឡើងថាគូតែធ្វើតេស្តវិសតនកម្មច្បាប់កគ្រឿងញៀននេះគូតែមានការធ្វើតេស្តទៅលើស្ថាប័ន ទៅលើទីវត្តអារាមទៅលើសាលារៀនទៅលើគ្រូបង្រៀនទៅលើស្នាក់ការស្នងការប្រលិះមន្ត្រីប្រលិះទាំងប្រលិះទាំងសម្បត្តិกิจទាំងប៉េអឹមទាំងតាហានមុននឹងចូលមកបង្ពิญការងារត្រូវធ្វើទេសក្នុងរយៈពេល1អាទិត្យម្ដងទេសនោមឬក៏ពីអាទិត្យម្ដងឬក៏ក្នុងមួយខែម្ដងក្នុងពេលណាដែលអាចតែមានទេសដើម្បីទប់វិបត្តិថាបើយើងទប់ស្កាត់ថាគ្មានទំនើងក្រៅក្របខណ្ឌឬក៏ប្រជាប្រដ្ឋក្រៅក្របខណ្ឌ program ញៀនទុបស្កាត់បានទុបស្កាត់ក្នុងសត្វបមន្ត្រីវិជ្ជាវត្តអារាមសាលារៀនបាទឬក៏គ្រប់ជាន់ឋានៈទាំងអស់បាទដើម្បីទុបស្កាត់ឲ្យបានកុំឲ្យគ្រឿងញៀននេះគឺបំផ្លាញជាតិបំផ្លាញទុនធានមនុស្សរបស់កម្ពុជាបាទហើយដូចគ្នាសម្តេចអគ្គមហាសេនាបតីតីជួនសានីដែលជាប្រធានគណៈបកប្រជាជនកម្ពុជាមុនពេលដែរសម្តេចបាទបញ្ចប់តំណែងជានាយរដ្ឋមន្ត្រីសម្តេចបានជួបជាមួយនៅសមាជិក រដ្ឋាភិបាលទាំងថ្មីទាំងចាស់ហើយបានផ្ដំហើយផ្ដំទៀតឲ្យរដ្ឋាភិបាលថ្មីអាណត្តិថ្មីអាណត្តិទី7បដោតការយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាបំផុតពាក់ព័ន្ធតនការទុបស្កាត់និងបង្ក្រាបបញ្ហាគ្រឿងញៀននេះជាអតិភិបដើម្បីបង្កើតជាស្នាដៃថ្មីនិងប្រកបដោយមោទនភាពថារដ្ឋាភិបាលថ្មីមានសមត្ថភាពក្នុងការការពារជាតិកម្ពុជារបស់យើង អរុជផុតពីគ្រោះណាស់គ្រឿងញៀនតែកម្ពុជាតែអុកលុកសម្បើមខ្លាំងខ្លាមែនតើក្នុងក្រុមតំបានក្រុមច្រកលហកនៃព្រះរាជាណាចក្រកម្ពុជាអគុណវិជ្ជាជនលោកអ្នកយល់ឃើញយ៉ាងណាដែរពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននិងបញ្ហាក្មេងទំនើងតើថាតើវាមានពាក់ព័ន្ធអ្វីខ្លះសូមបញ្ជាក់មតិរបស់លោកអ្នកតាមរយៈកម្មវិធីរបស់យើងខ្ញុំកាលនេះជាបដាតារាក្នុងក្រុមកង្កាសូមអរគុណនិងក្រុមលី Boost strong power plus power to win This with new Best TV តើមានក្នុងដៃអ្នក